សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកបំពងសាច់ជ្រូកញ៉ាំជាមួយនឹងទឹកថៃកកងនេះខ្ញុំផលជាមួយនឹងសាច់ជ្រូក3ជាន់ណាមកផ្ទាំងអញ្ចឹងមកយកទាំងស្បែកណាបន្តមកទៀតនេះខ្ញុំមានគល់ស្ក្រៃរំដេងលឹកក្រូចសើចខ្ទឹមសម្ទេសទុំជាមួយនឹងក្រូចឆ្មាសម្រាប់បន្លែវិញខ្ញុំមានជីគ្រប់មុខត្រសក់ស្ពៃក្តោបហើយនឹងសាឡាត់តោះឥឡូវចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងកោសសាច់ជ្រូកនេះវាស្អាតសិននេះបន្ទាប់ពីកោសហើយខ្ញុំដាក់អំបិលដើម្បីលាងស្បែកជ្រូកហ្នឹងនេះឥឡូវនេះខ្ញុំចាប់ផ្ដើមឆ្កូតស្បែកជ្រូកឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ស្ងោរសាច់ជ្រូកមានរំដេងគល់ស្ក្រៃខ្ទឹមសហើយនិងលឹកក្រូចសើចអំបិលស្ករសឥឡូវនេះខ្ញុំចាប់ផ្ដើមចិតបន្លែ
លើនឹងសាច់ជ្រូករបស់យើងបានឆ្អិនហើយខ្ញុំចាប់ផ្ដើមស្រង់វាត្រាំនៅក្នុងទឹកត្រជាក់នេះខ្ញុំធ្វើបែបនេះដើម្បីឲ្យសាច់ជ្រូករបស់យើងពងទៅវាស្រួយល្អតមកទៀតខ្ញុំដាក់អំបិលជាមួយនឹងទឹកក្រូចឆ្មានេះខ្ញុំទុកវាឲ្យស្រក់ទឹកសិនបន្តមកទៀតខ្ញុំចាប់ផ្ដើមបុកទឹកត្រីកោះកុងបុកម្ទេសជាមួយនឹងខ្ទឹមសតបន្តិចខ្ញុំដាក់ស្ករសជាមួយនឹងម្សៅស៊ុបទឹកក្រូចឆ្មាទឹកត្រីជូរអែមឆ្ងាញ់ខ្លាំងមែនតើបន្តមកទៀតខ្ញុំចាប់ផ្ដើមយកសាច់ជ្រូកនេះទៅបំពងនេះឥឡូវនេះសាច់ជ្រូករបស់យើងបានក្រៀមហើយខ្ញុំចាប់ផ្ដើមស្រង់វាឡើងអូសាច់ជ្រូករបស់យើងស្រួយល្អមែនតើណានេះសាច់ជ្រូកបំពងរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយណែតាក់ជ្រលក់ឡើងតំណងចង់ញ៉ាំខ្លាំងមែនទែនហ្មងណានេះយើងផ្ទាត់មួយស្ពៃក្តោបជីគ្រប់មុខមកសាឡាត់កសក់នេះសាច់ជ្រូកពងមកកូន
គុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តបន្តទៀតអរគុណច្រើនបាយបាយ